សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺយើងបន្តលំហាត់ថ្នាក់ទី9យើងតទៅទៅនឹងគណនាកន្សោមលំហាត់ទី9នេះគឺយើងបន្តទៀតអូខេអញ្ចឹងគេឲ្យយើងគណនាកន្សោមខាងក្រោមហ្នឹងដែលគេឲ្យមកគឺ C គឺរឹសនៃ5លើរឹសនៃ5បូក2ហើយអានោះគឺវាកាន់តែឆ្លាស់គ្នាទេអញ្ចឹងបើគេឲ្យមកអញ្ចឹងតើអ្នកទាំងអស់គ្នាគណនាវាយ៉ាងម៉េចโอเคឥឡូវយើងមើលវិធីសាស្ត្រក្នុងការគណនាលំហាត់នេះទាំងអស់គ្នាអញ្ចឹងលំហាត់នេះគឺយើងគណនាយើងដើរបាន2ផ្លូវអាស្រ័យលើការគណនារបស់បងប្អូននេះផ្លូវមួយណាដែលស្រួលគឺយើងដើរតាមហ្នឹងទៅឥឡូវយើងមើលផ្លូវទី1ផ្លូវទី1បងប្អូនអាចបំបត្តិរ៉ាឌីកាល់តួទី1និងតួទី2ដោយសារអានេះគឺមាន2តួយើងឃើញអានេះគឺតួទី2អានេះតួទី1អូខេអញ្ចឹងលំហាត់នេះបងអាចបំបត្តិរ៉ាឌីកាល់វាយកតែម្ដងក៏បានទី2យើងអាចតម្រូវភាគបែងយកតែម្ដងអញ្ចឹងយើងដើរតាមផ្លូវណាក៏បានដែរត្រូវដូចគ្នាឲ្យតែយើងគណនាទៅគឺយើងគិតលេខឲ្យបានជាក់លាក់ទៅគឺលទ្ធផលគឺដូចគ្នាអត់បញ្ហាណាឥឡូវខ្ញុំចាប់ដើមតម្រូវភាគបែងឲ្យតែម្ដងខ្ញុំដោះស្រាយតាមការតម្រូវភាគបែងឥឡូវនេះគឺយើងមើលតម្រូវភាគបែងតើយើងយកប៉ុន្មានភាគបែងយើងគឺយកឬ5បូកឬ2ហើយនឹងឬ5ដកឬ2អញ្ចឹងបងប្អូនយកប៉ុណ្ណឹងមកព្រោះថាតួទី1មានឬ5បូកឬ2តួទី2មានឬ5ដកឬ2ឥឡូវគឺយើងគុណថែមជាមួយនឹងឬ5អានេះគឺមានបើគេគឺឬ5បូកឬ2អញ្ចឹងយើងគុណថែមជាមួយនឹងឬ5ដកឬ2បាទចានេះគឺជាអ្វីដែលគេគុណថែមអញ្ចឹងភាគបែងយើងគុណថែមប៉ុណ្ណឹងដើម្បីតម្រូវភាគបែងរបស់កន្សោមសេហ្នឹងអញ្ចឹងភាគយកគឺយើងត្រូវតែថែមប៉ុណ្ណឹងឲ្យគេដែរអូខេអញ្ចឹងអានេះគឺឬ5ចានេះគឺខ្ញុំតម្រូវភាគបែងគឺឬ5ដកឬ2អានេះគឺយើងគុណឲ្យដូចនឹងអ្វីដែលគេតម្រូវភាគបែងហ្នឹងអូខេឥឡូវយើងចូលដល់តួទី2តួទី2យើងត្រូវគុណថែមឲ្យគេនេះយើងមើលតួទី1មានឬ5បូកឬ2អញ្ចឹងខ្ញុំគុណជាមួយនឹងឬ5បូកឬ2ថែមតែនេះគឺរបស់គេនៅវិញតដែលនេះរបស់គេអញ្ចឹងអានេះគឺឬ2អញ្ចឹងយើងគុណថែមវិញគឺឬ5បូកជាមួយនឹងឬ2បាទបែបនេះឥឡូវយើងឃើញថាកន្សោមសេយើងគឺមានភាគបែងរួមហើយគឺឬ5បូកឬ2និងឬ5ដកឬ2អញ្ចឹងយើងធ្វើការរសារភាគបែងរួមសិនមកអញ្ចឹងសល់ឬ5បូកឬ2ឬ5ដកឬ2បាទឥឡូវយើងមើលភាគយកភាគយកអ្នកទាំងអស់គ្នាគុណពលិតវាយកតែម្ដងនេះយើងគុណបញ្ចូលវាមកអញ្ចឹងបាននេះគេឬ5ការ៉េបន្តមកទៀតគឺដកឬនៃដកឬ10អូខេមានអ្នកឬ5គុណបញ្ចូលទៀតទៅគឺ5គុណ2គឺ10ហើយបូកអានេះនេះអានេះគឺបងអូនគុណបញ្ចូលដូចគ្នាអញ្ចឹងឬអីគេឬ10អានេះយើងកូនបញ្ចូលទៅគឺបាននេះគេបូកឬ2ការ៉េបាទអញ្ចឹងមកដល់ហ្នឹងយើងឃើញយ៉ាងម៉េចទៀតមកដល់ហ្នឹងអានេះអស់ហ្នឹងបូកដកឬ10អស់អានេះបងអាចកាត់វាសល់5អានេះយើងកាត់ទៅគឺសល់2អញ្ចឹងគឺសល់លេខ7ភាគយកគឺ7រីឯភាគបែងភាគបែងវាចូលតម្រងហើយវាចូលរូបមន្តយើងហ្នឹងវាចូលទៅតម្រង A បូក b a ដក b អញ្ចឹងកាលណាចូលតម្រងអញ្ចឹងយើងដាក់មកបាននេះគេ a ការ៉េដក b ការ៉េដែល a យើងគឺឬ5 b យើងគឺឬ2អញ្ចឹងយើងចំនួនចូលយកតែម្ដងឬ5ការ៉េដកឬ2ការ៉េស្មើ7យើងមើលចែកវាមកយើងសម្រួលរ៉ាឌីកាល់អញ្ចឹងបាន5ដក2អញ្ចឹងឃើញមែន7លើ3បាទអញ្ចឹង7លើ3នេះគឺជាលទ្ធផលរបស់កន្សោមកន្សោម C អញ្ចឹងគេគណនាបែបហ្នឹងអូខេអញ្ចឹងអានេះគឺខ្ញុំដើរតាមផ្លូវការតម្រូវភាគបែងតែការបំបត្តិរ៉ាឌីកាល់វាដូចតែគ្នាទេដូចតែគ្នាហ្មងវាខណៈខុសបន្តិចអានេះយើងគុណកន្សោមឆ្លាស់យ៉ាងដូចគ្នាបន្ទាប់មកទៀតយើងខណៈគណនាឲ្យឃើញអានេះសិនឲ្យឃើញអានេះសិនហើយចាំបូកវាបញ្ចូលគ្នាមកលទ្ធផលគឺឃើញ7លើ3ដូចគ្នាអូខេអាហ្នឹងបងប្អូនព្យាយាមដើរតាមវិធីផ្សេងៗគ្នាអញ្ចឹងទៅ